យន្តឋានអរុនសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសូមជម្រាបថាខាងយន្តឋានអរុនខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និង Lexus បាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាព្រេកកោណសញ្ញា Check សញ្ញា ABS អាគុយឧទានខ្វល់ភ្លើងបាទយើងមានទទួលធ្វើនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រើហ្គាសផ្សេងឬស្ដេច BM នេះហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ Hybrid សម្រាប់ Toyota Lexus តែម្យ៉ាងមុតបាទហើយចំពោះលេខទូរស័ព្ទយន្តដ្ឋានអរុនមាន3ប្រព័ន្ធបាទមានលេខ010 011និង092បាទលេខដូចគ្នាគឺ380047បាទហើយយន្តដ្ឋានអរុនមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅក្រៅយន្តដ្ឋានអរុនបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 29បាទ070ក៏លេខនឹងដូចគ្នាបាទលេខដូចគ្នាបងប្អូនអាចទំនាក់បានបើសិនជាឡានខូចនៅឆ្ងាយបានមានបណ្ដាជួបមកបានសូមទំនាក់ទំនងទៅគាត់ហើយប្រាប់ថានៅយកមកក្រៅយន្តដ្ឋានអរុនពេលនោះគាត់នឹងដឹកយកមកហើយបាទហើយចំពោះសេវាទទួលនោះបាទនិយាយទៅខលទៅគាត់ហើយសួរសេវីគាត់យកមកបានបាទតែតោះហើយអូខេចាំគាត់យកមកបានបាទអរគុណច្រើនបាទជម្រាបលាអរគុណច្រើនបាទយន្តដ្ឋានអរុនសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសូមជម្រាបថាខាងយន្តដ្ឋានអរុនខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និង Lexus បាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាព្រេកកោណសញ្ញា Check សញ្ញា ABS អាគុយឧទានខ្វល់ភ្លើងបាទយើងមានទទួលធ្វើនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រើហ្គាសផ្សេងឬស្ដេច BM នេះហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ Hybrid សម្រាប់ Toyota Lexus តែម្យ៉ាងមុតបាទហើយចំពោះលេខទូរស័ព្ទយន្តដ្ឋានអរុនមាន3ប្រព័ន្ធបាទមានលេខ010 011និង092បាទលេខដូចគ្នាគឺ380047បាទហើយយន្តដ្ឋានអរុនមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅក្រៅយន្តដ្ឋានអរុនបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 29បាទ070ក៏លេខនឹងដូចគ្នាបាទលេខដូចគ្នាបងប្អូនអាចទំនាក់ទំនងបានបើសិនជាឡានខូចនៅឆ្ងាយបានមានបណ្ដាជួបមកបានសូមទំនាក់ទំនងទៅគាត់ហើយប្រាប់ថានៅយកមកក្រៅយន្តដ្ឋានអរុនពេលនោះគាត់នឹងដឹកយកមកហើយបាទហើយចំពោះសេវាទទួលនោះបាទនិយាយទៅខលទៅគាត់ហើយសួរសេវីគាត់យកមកបានបាទតែតោះហើយអូខេចាំគាត់យកមកបានបាទអរគុណច្រើនបាទជម្រាបលាអរគុណច្រើនបាទយន្តដ្ឋានអរុនសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសូមជម្រាបថាខាងយន្តដ្ឋានអរុនខ្ញុំផ្ដោតលើបញ្ហាឡាន Hybrid Toyota និង Lexus បាទផ្នែកអាគុយនិង ABS ហើយសំខាន់បំផុតគឺប្រព័ន្ធភ្លើង Hybrid បាទមានលោតសញ្ញាព្រេកកោណសញ្ញា Check សញ្ញា ABS អាគុយឧទានខ្វល់ភ្លើងបាទយើងមានទទួលធ្វើនិងมันមានទទួលធ្វើខាងឡានសាំងសុតឡាន5ម៉ាស៊ុតឡាន5ម៉ាស៊ុតឡានប្រើហ្គាស
ផ្សេងឬស្ដេច VM ហ្នឹងគឺយើងមិនទទួលធ្វើទេបាទក្រៅពីប្រព័ន្ធ hybrid សម្រាប់ Toyota Lexus តែម្យ៉ាងមួយបាទហើយចំពោះលេខទូរស័ព្ទយានដ្ឋានរឿនមាន3ប្រព័ន្ធបាទមានលេខ010 011 និង092បាទលេខដូចគ្នាគឺ380047បាទហើយយានដ្ឋានរឿនមានទីតាំងនៅផ្ទះលេខ9ផ្លូវ372សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញបាទហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាមិនអាចយកឡានមកធ្វើនៅក្រៅយានដ្ឋានរឿនបានដោយសារតែជីមិនកើតខូចនៅផ្លូវឆ្ងាយបងប្អូនអាចស្នាក់នៅមកលេខទូរស័ព្ទឡានស្ទូចបានគឺលេខ017 33 29 បាទ070ក៏លេខនឹងដូចគ្នាបាទលេខដូចគ្នាសម្រាប់បងប្អូនអាចយកមកបានបើសិនជាឡានខូចនៅឆ្ងាយមិនមានមិនអាចយកមកបានសូមទំនាក់ទំនងទៅគាត់ហើយប្រាប់ថានៅយកមកកន្លែងយានដ្ឋានរឿនពេលនោះគាត់នឹងដឹកយកមកហើយបាទហើយចំពោះសេវាទទួលនោះបាទនិយាយខលទៅគាត់ហើយសួរ